លាមួយក្បាលពីតំបន់ការពារទៅណាមកឆ្ងាយជាប់ញៀនសោះស៊ីដានស៊ីដានលើកចូលមកខាងក្នុងក៏បាទតែតមួយក្បាលទៅជាថ្មីបាទពីស្លេសេនបាទជាប់បឹងកេតពីម្ដងម៉ាត់នរុននរុនបាយក៏បញ្ជូនចោះហើយនេះមិនផុតពីញៀនសោះស៊ីដានស៊ីដានមួយជើងឆ្វេងក៏បុកនឹងខ្សែការពារឃ្លៀបផ្ដាច់ពី Alexander Becker មកខាងលើវិញម្ដងក៏តែតមួយក្បាលពី Seth Rosip មកដល់គួយដានីដានីទម្លាក់មកដល់អូដាវរៈអូដាវរៈឲ្យវីរៈតារាតារាក៏បញ្ជូនមកស្លាប់ខាងឆ្វេងឲ្យ Seth Rosip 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 រុញទៅខាងលើឲ្យហ្គាប៊ីហ្គាប៊ីមួយទៅមួយមកស៊ឺណាវ៉ាហ្គាប៊ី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 កឹបល្អមែនទែនហ្គាប៊ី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 កាត់បាល់ចូលក្នុងកន្លែងនេះមួយជើងស្ដាំជួយបានថែមជើងឆ្វេងចូលញៀនសូស៊ីដាន1-1ហើយយបាទការជួយសង្គ្រោះបាល់បានយ៉ាងល្អពីកយសលឹមប៉ុន្តែបាទបាល់ត្រឡប់មកវិញក៏ថែមបញ្ចូលទី2ញៀនសូស៊ីដានគ្រាប់បាល់តាមស្មើទៅហើយពីប្រខណ្ឌឌីស្វារីយើងមើលកន្លែងនេះកាប់ប៊ីកឹបដាច់ផុតសឿដាវ៉ាល្អមែនតើហើយក៏កាត់បាល់ចូលមកខាងក្នុងបាទផាយកែងជើងមកជួយបានពីកយសលឹមក៏ថែមពីញៀនសូស៊ីដានបាទកន្លែងនេះបាទកយសលឹមព្យាយាមនៅក្នុងការសង្គ្រោះណាស់ដែរប៉ុន្តែបាទចុងក្រោយបាទស៊ីដានមកថែមបញ្ចូលទីគ្មានសល់ទេ1-1សរុបក្របបាល់គឺប្រខណ្ឌរាជស្វាយរៀងបាននាំមុខ2-1ទៅហើយអាយយការសម្រុករបស់ប្រខណ្ឌរាជស្វាយរៀងនៅក្នុងវគ្គទី2បាទធ្វើបានសម្រេចមែនបាទបន្ទាប់ពីយើងឃើញហើយការពីវគ្គទី1បឹងកេតព្យាយាមនៅក្នុងការ high pressing មែនតើបាទព្យាយាមនៅក្នុងការដាក់សម្ពាធនៅក្នុងការប្រជែងយកបាល់ច្រើនបាទធ្វើឲ្យបាទកីឡាករមួយចំនួនបាទគឺគាត់បាទថមថយកម្លាំងបាទដោយសៀងចន្ទធាអីបាទគឺផ្លាស់ប្ដូរបាទចេញទៅហើយបាទតំបន់ប្រយុទ្ធដ៏មុតស្រួយរបស់បឹងកេតបាទឥឡូវមានការផ្លាស់ប្ដូរជាបន្តទៀតបាទមានជា Wesley បាទក៏ដូចជាបាទកីឡាករតាំងប៊ុនឆៃបាទអញ្ចឹងបាទ76នាទីបឹងកេតលែងទប់ហើយបាទលែងទប់ហើយអាចនឹងលែងទប់ហើយដោយសារក្របបាល់កំពុងតែបាទចាញ់មួយគ្រាប់ផងហើយនាទីកំពុងដើរទៅមុខបាទព្យាយាមលេងការពារទៀតគឺមិនមានក្របបាល់ទេបុនប្រច័នបុនកងបាទបាល់ចេញទៅខាងក្រៅគុំបាទូពីសេរីគ្រីយ៉ាឲ្យគួយដានីឲ្យគ្រីយ៉ាក៏បញ្ជូនទៅក្រោយសិនឲ្យអូដាបារ៉ាឆាតឲ្យបានពី Stephen បញ្ជូនមកក្រោយម៉ាត់នរុនរុញឲ្យអ៊ីវសវណ្ណរាតែមិនផុតបាទកន្លែងនេះបាទទៅវិញពីសេរីគ្រីយ៉ាកឹបបាញ់ល្អគ្រីយ៉ាកន្លែងនេះបញ្ជូនទៅខាងលើបាទតែពី Alexander Becker មកដល់អ៊ីវសវណ្ណរាបញ្ជូនចោះមកឲ្យ Stephen Golovic ឃ្លៀបផ្ដាច់បាទចេញទៅខាងក្រៅពីអូដាវ៉ារ៉ាស្កតវូតក៏បញ្ជូនថយក្រោយឲ្យតាំងប៊ុនឆៃកាត់បាត់ចូលក្នុងអាជីវេស្លីរុញបាទអ៊ីវវណ្ណរាលើកចូលមកខាងក្នុងចូលថ្នាក់ដៃវីរៈតារាថ្ងៃនេះមានចំនួនសរុប2422នាក់ចាសសូមអរគុណចំពោះការអញ្ជើញចូលរួមទស្សនានិងសូមបន្តការគាំទ្របាទលេងលឿនបាទរ៉ូស៊ីបរុញឲ្យមិនរតនៈហើយហ្គាប៊ីបញ្ជូនបាល់បានល្អបាទចេញទៅខាងក្រៅបាទរុញទៅស្លាប់ខាងឆ្វេងមានតាំងប៊ុនឆៃបាទកន្លែងនេះឆាតវិញបានពីប្រខណ្ឌនេះស្វារៀងទៅលឿនមែនទែនញៀនសស៊ីដានបាទស៊ីដានការលុកពីក្រោយពី Thomas Scott ឲ្យយបាទខឹងមែនទែនបាទតវ៉ាជាមួយលោកអញ្ញាកណ្ដាលហើយយើងមើលកន្លែងនេះបាទស៊ីដានទៅបាទដូចជាបាទប៉ះបាល់ពី Thomas Scott បាទប៉ះបាល់មុនទៅហើយបាទតែលោកអញ្ញាកណ្ដាលមើលពីក្រោយបាទថាបាទទៅបាទប៉ះទង្គិចជាមួយញៀនសូស៊ីដានលោកខុនវីរៈក៏ពិន័យ។ បាទឲ្យបាល់ទៅប្រខណ្ឌរាជស្វាយរៀងបាទត្រៀមនៅក្នុងការលើកបាល់ free kick បាទពីមិនរតនៈបាទរតនៈលើកកោងចូលមកខាងក្នុងក៏អត់តែមិនក្បាលពីសឿនដាវ៉ាបាទឃ្លៀបផ្ដាច់មួយចេញបាទពី Slash Sen បាទចេញមកខាងក្រៅបាទរុញមកក្រោមឲ្យតំបន់ការពារមានសឿវិសាលបាទសារ៉េគ្រីយ៉ាបញ្ជូនមកកណ្ដាលឲ្យគួយដានីបាទដានីកន្លែងនេះបាត់បាល់ឥឡូវទៅវិញពីបង្កេត Stephen Galovic បាទទម្លាក់ឲ្យ Thomas Scott Thomas ក៏រុញមកខាងលើបាទដាក់លបឿនប៉ុន្តែបាទគ្រីយ៉ាមកដល់មុនបាទប៉ុន្តែឆាបទៅវិញបានពី Stephen Galovic ឆ្កឹះមួយផុតទៀត Galovic ឲ្យ Scott Wood បញ្ជូនឡើងនេះជា Wesley លុកបានពីខ្សែការពារអាយយការសម្រុកមកពីបង្កេតកន្លែងនេះបាទគ្រោះថ្នាក់មែនតើបាទអមាញ់មិញបាទ Wesley បាទរងចាំយូរពេកបាទការបញ្ជូនដំបូងអាចនឹងទះតែម្ដងអាចនឹងមានការសុទ្ធចំគោលដៅបាទមានបញ្ហារបួសសម្រាប់វីរៈតារាបាទក្រុមគ្រូពេទ្យបាទរបស់ប្រខណ្ឌរាជស្វាយរៀងក៏មកពិនិត្យមើលតារាសិនហើយក៏មានការផ្លាស់ប្ដូរបាទមានការផ្លាស់ប្ដូរកីឡាករ Gabriel Silva da Costa បាទជំនួសដោយសួនសូវ៉ាន់បាទដូរតំបន់ប្រយុទ្ធបាទដាក់តំបន់បំរើការពារវិញម្ដងបាទយើងចាំមើលលោកប៉ែមុណូសបាទគាត់នឹងបាទរៀបក្បួនយ៉ាងណាបន្ថែមបាទកន្លែង Stephen បាទឆាបយកវិញស្អាតមែនទែនហើយឆ្កើផុត Christian ទៀតបាទបច្ចេកទេសសុទ្ធសាធហើយក៏រុញឲ្យ Wood ក៏បញ្ជូនឲ្យ Wesley កន្លែងនេះបាទដាក់ភឹងទៅល្អមែនទែនប៉ុន្តែ Wesley នៅបាទទាញមួយសិនហើយក៏តតស្ដាំបាទបុកនឹងសើវិសាលហើយក៏ប៉ះនឹង Wesley បាទចេញទៅខាងក្រៅបាទកំពុងតែសម្រុកគ្នាបាទក្រុមទាំងពីរបាទប្រិមិត្តទស្សនិកជននៅលើកីឡាដ្ឋានបាទនៃខេត្តស្វាយរៀងកំពុងតែជក់ចិត្តអារម្មណ៍មែនទែនបាទខណៈដែលបាទទស្សនិកជនបាទកំពុងតែទស្សនានៅក្នុងការផ្សាយផ្ទាល់នៅកញ្ចក់ទូរទស្សន៍ BTV News ក៏ដូចជាបាទ Page BTV News ក៏កំពុងតែបាទមិនទៅណាទេបាទកំពុងតែសម្លឹងបាទនៅក្នុងការប្រកួតនេះបាទខណៈដែលអ្នកគ្រប់គ្រងបាទទាំងប្រខណ្ឌរាជស្វាយរៀងនិងបឹងកេតនៅភ្នំពេញនេះបាទកំពុងតែទស្សនានៅរោងកុននោះបាទកំពុងតែបាទហូរកញ្ជ្រៀវបាទក៏ដូចជាបាទទស្សនាបាទដោយយកចិត្តទុកដាក់ផងដែរបាទព្រោះអីការប្រកួតនេះយើងឃើញថាជក់ចិត្តមែនតើក្រុមទាំងពីរបាទនៅសល់បាទ8នាទីទៀតនឹងដល់ម៉ោងបន្ថែមនៅក្នុងវគ្គទី2យើងនឹងដឹងថាក្រុមណាឡើងទៅវគ្គផ្ដាច់ព្រាត់បាទជួបនឹងភ្នំពេញក្រោនហើយការប្រកួតនឹងធ្វើឡើងនៅពហុកីឡាដ្ឋានជាតិមរតកតេជោអញ្ចឹងប្រិមិត្តទស្សនិកជនបាទកុំភ្លេចទិញសម្បត្តិឲ្យហើយមានការដាក់លក់អីបាទបាទអញ្ចឹងកុំភ្លេចទិញសម្បត្តិឲ្យហើយបាទត្រៀមបាទទៅលើកស្ទួយវិស័យកីឡាបាល់ទាត់នៅក្នុងប្រជាជាតិកម្ពុជាហើយក៏បាទទៅគាំទ្របាទក្រុមដែលឡើងទៅវគ្គផ្ដាច់ព្រាត់ផងដែរភ្នំពេញក្រោនរងចាំមុននៅរងចាំប្រខណ្ឌរាជស្វាយរៀងជាមួយនឹងបង្កេតដែលកំពុងតែប្រយុទ្ធគ្នានៅលើវាលស្មៅបាទនៅឯកីឡាដ្ឋានខេត្តស្វាយរៀងអ្នកគាំទ្របាទមិនអង្គុយទេបាទឈរបាទលើកទឹកចិត្តបាទក្រុមរបស់ខ្លួនបាទសរុបគ្រាប់បាល់បាទទាំងពីរជើងយើងឃើញថាប្រខណ្ឌរាជបាទនាំមុខ2-1បង្កេតក៏កំពុងតែព្យាយាមបាទដាក់សម្ពាធបាទក៏ដូចជាចង់រកគ្រាប់បាល់តាមស្មើក្រុមទាំងពីរបើស្មើនឹងថែម15នាទី2ដងមុនឈានទៅបាទវគ្គកាត់សេចក្តីដោយបាល់ពេលនឹងទីតែម្ដងបាទគ្រីស្ទៀនបាទតែទម្លាក់ក៏បាទមកដល់បាទខ្សែការពាររបស់បង្កេត Slash បញ្ជូនបាល់មិនផុត បាទយកវិញបានបាទពីម៉ាត់នរុននរុនកឹបមួយសិនម៉ាត់នរុននរុនទះខ្នងជើងឲ្យ Stephen Golovic Stephen កន្លងនេះពាំង Stephen បញ្ជូនឲ្យ Wesley សិន Wesley ទៅណារុញឲ្យម៉ាត់នរុននរុនកាត់បាល់ចូលមកខាងក្នុងកន្លែងនេះមកដល់ Christian ក៏ clear បាល់មកខាងលើសិនបុនផាច័ន្ទបុនកងបុនកងបុនកងក៏មិនផុតបាទពី Wesley បញ្ជូនចောက်កន្លែងនេះមិនផុតពីសារ៉េតក្រិយាជាមួយនឹងសើវិសាលវិសាលឲ្យមុនរតនៈរតនៈរតនៈ1-1រតនៈបញ្ជូនឲ្យបុនម្ចាស់បុនកងបុនកងបុនកងឲ្យរតនៈរតនៈទៅណារតនៈឲ្យបុនកងវិញបុនផាច័ន្ទបុនកងបុនកង1-1បុនកងបាទបុនកងនៅស្លាប់ខាងឆ្វេងនេះបាទទាញចោះទាញឡើងក៏បាទតតផ្ទប់នឹង Alexander Barker ចេញទៅខាង។